ជំរាបសួរខ្ញុំបាទឈ្មោះសតពេលកុលខ្ញុំពីជាស្ថាបនិកនៃក្រុមហ៊ុនកូរីកេតអេឡូជីប៉ុន្តែខ្ញុំចង់ក្រោយនេះសូមជម្រាបពីកិច្ចអេឡូជីបាទបង្កើតនិងចែកជាថ្មីមួយឈ្មោះថាគេម៉ាស្ទ័រអេឡូជីគឺជួយជួយជាបាទជួយអភិវឌ្ឍ មានស្ថានភាពដែលរៀបចំដោយពលរដ្ឋជាតិលេខ 3 គីឡូវ៉ាត់ការធ្វើជាខ្សែការលក់ប្រមូលចិត្តសូលដោយប្រើប្រាស់បច្ចេកវិទ្យា AI បើសិនជាម្ចាស់អាជីវកម្មអ្នកគ្រប់គ្រងនិងអ្នកជំនាញមានចំណាប់អារម្មណ៍ទៅលើជំនាញមួយនេះសូមធ្វើការចុះឈ្មោះនិងចូលរួមកម្មវិធីដ៏ល្អមួយនេះទៅបងប្អូន